បងប្អូនជាទីស្រឡាញ់នៅថ្ងៃនេះដែលយើងស្ដាប់គម្ពីរដំណឹងល្អដែលណែនាំឲ្យទាំងមហាជនទាំងអ្នករក្សាវិហារទាំងគណៈផារីស៊ីទាំងក្រុមប្រជាជនកំពុងជំទាស់គ្នាអំពីសំណួរដ៏សំខាន់បំផុតតើព្រះយេស៊ូវដែលកំពុងប្រកាសដំណឹងល្អដែលកំពុងធ្វើមេទេសនាដែលកំពុងណែនាំឲ្យអ្នកជំងឺយ៉ាងច្រើនជាសះស្បើយតើព្រះយេស៊ូវនេះជានរណាសំណួរសម្រាប់យើងថ្ងៃនេះដែលចូលនៅក្នុង24ម៉ោងរួមជាមួយព្រះជាម្ចាស់គឺតើយើងអាចទទួលស្គាល់ព្រះយេស៊ូវជានរណាតាមពិតជាគម្ពីរដែលយើងស្ដាប់អំបញ្ញមិញនៅសម័យព្រះយេស៊ូវមហាជនមួយចំនួនទទួលស្គាល់ថាព្រះយេស៊ូវជាព្រះការីម្នាក់មួយចំនួនទទួលស្គាល់ថាព្រះយេស៊ូវជាបីដូចជាបរមគ្រូពេទ្យមួយយ៉ាងពិសេសដែលធ្វើការអស្ចារ្យដែលណែនាំឲ្យយើងជាសះស្បើយពីជំងឺនានាមហាជនមួយចំនួនទទួលស្គាល់ដែរប្រហែលជាព្រះគ្រីស្ទដែលយើងទង់ទើងរងចាំយើងត្រូវការចាំដល់លោកសេឡាដោយនាមក្រុមគ្រីស្ទូទាំងអស់បានទទួលស្គាល់ថាពិតមែនព្រះយេស៊ូវជាព្រះគ្រីស្ទជាព្រះមេស៊ីជាព្រះសង្គ្រោះជាព្រះបុត្រារបស់ព្រះជាម្ចាស់ប៉ុន្តែក្រុមបូជីចាក្រុមធម្មចាក្រុមគណៈផារីស៊ីមានន័យថាក្រុមដឹកនាំសាសនាទាំងអស់បីដូចជាអាញាធរកាន់នយោបាយដែរមិនចង់ទទួលស្គាល់ថាព្រះយេស៊ូវជាព្រះគ្រីស្ទគេមិនចង់ទទួលស្គាល់ថាព្រះយេស៊ូវធ្វើការអស្ចារ្យគេមិនចង់ទទួលស្គាល់ថាព្រះយេស៊ូវដូចជាប្រកាសដំណឹងល្អដើម្បីណែនាំឲ្យមនុស្សដែលបាត់បង់សេចក្តីសង្ឃឹមរកឃើញសេចក្តីសង្ឃឹមបានទោះបីគេមើលឃើញប៉ុន្តែគេបិទភ្នែកទោះបីគេស្ដាប់ឮប៉ុន្តែគេបិទត្រចៀកទោះបីនៅក្នុងចិត្តរបស់គេរំភើបដែរនៅពេលគេឃើញព្រះយេស៊ូវមានស្នាប់ព្រះហស្ថនិងព្រះយេស៊ូវមានព្រះបន្ទូលដ៏ពិសេសប៉ុន្តែគេបិទចិត្តគំនិតនិងបេះដូងគេយ៉ាងជិតស្និទ្ធនិងគេសម្រេចចិត្តព្រះយេស៊ូវដែលជាព្រះបុត្រារបស់ព្រះជាម្ចាស់ព្រះយេស៊ូវដែលប្រកាសថាខ្ញុំជាព្រះបុត្រារបស់ព្រះជាម្ចាស់ត្រូវតែស្លាប់និងបន្តិចទៀតគេនឹងឆ្កានមនុស្សម្នាក់ដែលជាព្រះជាម្ចាស់ដែលជាព្រះជាម្ចាស់ដ៏សុចរិតដែលជាព្រះជាម្ចាស់ដ៏វិសុទ្ធដែលជាព្រះជាម្ចាស់ដែលអាចបានធ្វើអីសោះដើម្បីយកគាត់បូជាគាត់លើតុសក្ការៈនៃការអំពើច្រណែនអំពើហិង្សាការភ័យខ្លាចរបស់គេបូជាព្រះយេស៊ូវនៅលើតុសក្ការៈនៃការអំណាចដែលគេចង់បានថែរក្សានៃការអំណាចដែលគេចង់ថែរក្សាដើម្បីជិះជាន់មនុស្សតូចតាចនៅតាមរបៀបនានានេះជាអ្វីដែលកើតឡើង2000ឆ្នាំមុនបងប្អូនជាទីស្រឡាញ់នៅពេលយើងពិចារណាអំពីស្ថានភាព COVID-19 នៅក្នុងពិភពលោកទាំងមូលយើងឃើញពិភពរបស់យើងកំពុងភ័យខ្លាចពិភពរបស់យើងកំពុងរស់នៅក្នុងភាពសង្ស័យពិភពរបស់យើងលុះពី1ឆ្នាំមកហើយកំពុងបិទទ្វារបើកទ្វារនឹងទោះបីវ៉ាក់សាំងបានមកដល់ហើយពីប៉ុន្មានខែហើយប៉ុន្តែយើងឃើញមេរោគ COVID-19 ដោយមានរបៀបថ្មីកើតឡើងនៅដដែលដូច្នេះ24ម៉ោងដើម្បីអធិដ្ឋានសម្រាប់ព្រះជាម្ចាស់នៅក្នុងភូមិភាគយើងក៏ខ្ញុំគិតថាជាពេលវេលាមួយដ៏ពិសេសបំផុតដែលយើងត្រូវតែស្វាគមន៍ដើម្បីចូលយ៉ាងជ្រៅពីកន្លែងដែលយើងនៅដើម្បីអធិដ្ឋានទូលងវព្រះជាម្ចាស់ដោយសារតាមពិតនៅពេលយើងស្ដាប់ទំនុកដំណើរថ្ងៃនេះតើយើងមានសេចក្តីសង្ឃឹមផ្សេងទេអូព្រះជាម្ចាស់ខ្ញុំអើយខ្ញុំសូមពឹងហើយលើព្រះអង្គសង្គ្រោះរំដោះយើងសិនខ្ញុំនឹងសរសើរដំណើរព្រះអង្គអូម្ចាស់មានហឫទ័យសុចរិតខ្ញុំនឹងច្រៀងលើកដំណើរឫទ្ធព្រះនាម
do borisot do pumpu udom ta yemin segedei sankem pseng pi pretimcha del tia tipeng roboyeung pseng pi pretimcha del sankru rumdoryeung ban ma pei bunchnam dembei atitan sera pipoplog del kompong roktung kluba atitan sera prote komputia yeung del kompong pei klai da esa covid do prambun del kompong lutloa ne tam plau ne tam pum nie ne klon prote yeung atitan somra prote yeung del nai noam oi monuto itai kompong pei bonpon roboyeung del batbang kanie del bakbang trois sombat d'un bay chinchem tivat ptoal rue d'un bay pirbal chungu nie ma pei bun mang de bay atitan somra prote pumir nang dawnien presa kum catholique en poutir kiom chorum rum tiemoi presa hakum catholique ne prote pumir timulo cardinal bo no tikron yangun del ban hau nang hau tiet au min segedei sok satiat mei au rok plau tam santeviti d'un bay rum dor prote koat del kompong chichuan doi krom ti hien ma pei bun maung d'un bay atitan sa presa kum roboyeung no chumbin pipoplok tiepise timui samdai pape Francisco roboyeung de bay atitan sa pompier roboyeung no krom Phnom Penh atitan sa rabonpon del ban triem totul piti chumutek no kamutni atitan sa rap yuve chun yuve neri del kompong ket en pianakut tiepise traini del yum pchoab nung yup ka so prambun del yung atitan srap katrahau atitan somrap kare alai nie no krom pompier Phnom Penh del yok chetukda de bay nainoa ma oi pompier roboyeux min tivet atitan somrap bopetita somrap bochicha del tiekru convier roboyeung del kompong rong tuklumba doi men fa pipotir satirna rum timoi bongpon tiepise no krom rodao sai soptraini atitan srap ni sateve vichirai atitan tiepise somrap sanusa somrap niset somrap kru bong rien somrap bokolek saksate ne krong sala roboyeung te ne krong chumvin pompier Phnom Penh atitan somrap catholique encore catholique somrap nexamachet catholique atitan somrap krup sakama pie roboyeung del yon kompong but doi sa pariaka nangkalate sa covid do prambun pontai kiam atitan dembei oi chumnu nung segedei sankem roboyeung ne reng moam tiepise ne kron rodao sai soptraini nung kiam atitan dembei oi trois meta karna roboyeung nung segedei srain roboyeung chete somdaing yang sakam somra bonpon del kompong rong tuklumba ne pacheboni bonpon tieti solain trani kiam prarup dop muichnam krup del kiom bantu tul tang ti apibal notre haiti dop notre haiti ma page champi point dop kai minir nung yung chol no knong do pitch nam hai tu no peni kiom som o prekun pretimcha nung som o kun bon pote del ban tsedomna chmui kiom rum ti mui knir no knong pompier yeung del ti pte rum robo yeung no knong dop mui chnam kon lomo rum ti mui nek del lek dom kang pretimcha no knong tung nek dom kang kiom sosa lek dom kang preometcha del min prehartei socheret kiom nung chirieng lek dom kang preniem borisot dok pumpur bo preong chumpu bongpon nung rum ti mui bongpon dai petmen au yung rien nung rien satiat mei dem bei to tul skoal watomin robo pre Yesu Christ ne klong tivet robo yum ptoal sen ne klong tivet robo bongpon a etiet dem bei au yung rum knir yung ai ko song pipop tmei sankum tmei rum ti mui pre Yesu del pierbal nung sankru yung tampet bonpon tieti solagne covid do prambun ban bon hagne on pi ajouter toi del mien soptrai ne krompi poplok et pel yon keun tmei ni robieb del ke chaik vaccin ne krompi poplok yon keun ou ti homu yang ches daing mandong tiet on pi ajouter toi do yon ban keun on pi ajouter toi ne knon kasaksa ajouter toi ne knon chaik rumlek trop sambat ne krompi poplok ajouter toi ne knon chaik rumlek mohopaha
យើងទាំងអស់គ្នាសពថ្ងៃយើងព្រួយបារម្ភនៅក្នុងគ្រប់វិស័យនៃជីវិតរបស់យើងសេដ្ឋកិច្ចសង្គមផ្លូវវិញ្ញាណទំនាក់ទំនងនៅក្នុងក្រុមគ្រួសារប៉ុន្តែយើងដឹងថាព្រះជាម្ចាស់ជាទីពឹងរបស់យើងព្រះជាម្ចាស់ជាកម្លាំងរបស់យើងដើម្បីសង្គ្រោះយើងនិងដើម្បីជំរុញយើងដើម្បីឲ្យយើងចាប់ផ្ដើមថ្ងៃនេះដោយសារយើងនិយាយអំពី COVID-19 រួចហើយប៉ុន្តែយើងត្រូវការចាប់ផ្ដើមពីថ្ងៃនេះដើម្បីអីដើម្បីកសាងសង្គមមួយដែលជាសាមគ្គីភាពដែលជាបង្កើតភារតាភាពទំនាក់ទំនងដែលជាបងប្អូនគ្នាពិតមែនដើម្បីកសាងសង្គមមួយដែលចាប់អារម្មណ៍អំពីអ្នកដទៃដែលចាប់អារម្មណ៍អំពីទំនាក់ទំនងផ្ទាល់រួមជាមួយគ្នាដើម្បីកសាងសង្គមមួយដែលទុកចិត្តលើអ្នកដឹកនាំយើងដើម្បីឲ្យអ្នកដឹកនាំយើងណែនាំឲ្យយើងដើរឆ្ពោះផ្លូវដែលឲ្យយើងស្គាល់យុត្តិធម៌សេរីភាពដើម្បីរុំរស់នៅក្នុងសេចក្តីស្រឡាញ់សេរីភាពដើម្បីមានសិទ្ធិរស់នៅតែប៉ុណ្ណឹងដើម្បីកសាងសង្គមថ្មីដែលប្រកបការងារដល់ប្រជារាស្ត្រទាំងមូលដែលណែនាំឲ្យទ្រព្យសម្បត្តិទៅជាទ្រព្យសម្បត្តិរួមដើម្បីឲ្យប្រជារាស្ត្រនីមួយឲ្យរស់នៅក្នុងតម្លៃថ្លៃថ្នូរកសាងសង្គមមួយដែលជាស្វាគមន៍មនុស្សតូចតាចដែលគ្មានទីពឹងដែលគ្មានសេចក្តីសង្ឃឹមដែលគ្មានផ្លូវដើម្បីដើរខ្លួនឯងកសាងសង្គមមួយដែលជាអប់រំដែលជាព្យាបាលកូនគាត់ផ្ទាល់ខ្លួនកសាងសង្គមមួយដែលណែនាំឲ្យយើងជាស្រឡាញ់ធម្មជាតិបរិស្ថានដែលជាអំណោយជាងយ៉ាងពិសេសដែលយើងបានទទួលព្រះជាម្ចាស់និងដែលណែនាំឲ្យយើងមានដង្ហើមថ្មីនៅក្នុងស៊ូទ្របស់យើងកសាងសង្គមមួយដែលស្រឡាញ់កូនចៅគាត់ម្នាក់ស្មើគ្នានេះជាតែសុបិនមួយនេះជាតែយល់សពមួយខ្ញុំគិតថាអត់ទេឲ្យយើងភ្ញាក់ស្មារតីឲ្យយើងអធិដ្ឋាននៅក្នុង24ម៉ោងកាន់មុខនេះដោយយកចិត្តទុកដាក់បើកចិត្តគំនិតយកចិត្តទុកដាក់បើកភ្នែកបើកត្រចៀករបស់យើងដោយដឹងថាព្រះយេស៊ូវគង់នៅប៉ុន្តែព្រះយេស៊ូវត្រូវការយើងដើម្បីឲ្យសង្គមដែលយើងកំពុងសង្ឃឹមសង្គមដែលយើងកំពុងនឹកឃើញអាចកើតឡើងបានដោយសារសង្គមនេះជាព្រះរាជរបស់ព្រះជាម្ចាស់ដែលចិត្តមកដល់ហើយពិតមែនឲ្យយើងកែប្រែចិត្តគំនិតរបស់យើងដោយសារពិភពលោកសង្គមយើងបច្ចុប្បន្ននេះត្រូវការយើងដែលជាមនុស្សថ្មីដើម្បីកសាងជីវិតដែលមកពីព្រះជាម្ចាស់អាមែន